ប្រធានាធិបតីចិនបាទលោកស៊ីជីនពីងនិងការពីថ្ងៃពុធបាទទីតាប្រមួយបញ្ជាការបានរិះគន់ចំចំនិងដោយផ្ទាល់មាត់តែម្ដងបាទទៅកាន់នាយករដ្ឋមន្ត្រីប្រទេសកាណាដាបាទលោក ការមិនពេញចិត្តដោយត្រង់ត្រង់នឹងចំពោះមុខជាសាធារណៈបែបនេះនេះបើតាមការចេញផ្សាយដោយសារព័ត៌មានអន្តរជាតិធំធំជាច្រើននៅក្នុងខ្សែវីដេអូមួយដែលបានបង្ហោះដោយប្រព័ន្ធផ្សព្វផ្សាយបានរបស់កាណាដានឹងបង្ហាញថាលោកស៊ីជីនពីងនិងលោកបាទត្រូដូកំពុងតែឈរនៅជិតគ្នានឹងសន្ទនាគ្នាទៅវិញទៅមកបាទភ្លាមៗតាមរយៈអ្នកបកប្រែហើយមើលទៅបាទលោកស៊ីជីនពីងហាក់បីដូចជាបានបង្ហាញការមិនសប្បាយចិត្ត ដែលលោកនិយាយបណ្ដានឹងធ្វើកាយវិការក្រវីក្បាលបណ្ដាហាក់បង្ហាញពីការខកចិត្តយ៉ាងខ្លាំងតែម្ដងបាទប្រធានាធិបតីចិនបាទលោកស៊ីជីនពីងបាននិយាយទៅកាន់លោកត្រូដូដែលបាទតាមរយៈអ្នកបកប្រែហើយត្រូវបាទក្រុមអ្នកសារព័ត៌មានថតបានដោយមានខ្លឹមសារយ៉ាងដូចនេះថាគ្រប់យ៉ាងដែលយើងបានពិភាក្សាបាទគ្នាត្រូវបានបែកធ្លាយទៅដល់អ្នកកាសែត គេមិនដែលបាទធ្វើបែបនេះឡើយវាជារឿងមិនសមរម្យនោះទេបាទបើសិនបាទជាយើងមានភាពស្មោះត្រង់នឹងគ្នានោះយើងអាចប្រឆាំងតាក់ទងគ្នាបានល្អជាមួយនឹងការគោរពគ្នាទៅវិញទៅមកបើមិនអញ្ចឹងទេនឹងមិនងាយបានលទ្ធផលល្អនោះឡើយបាទការសម្ដែងការមិនពេញចិត្តរបស់មេដឹកនាំចិនរូបនេះធ្វើឡើងបន្ទាប់ពីជំនួបបាទធ្វើភេកីបាទបិទទ្វាររវាងចិនហើយនឹងកាណាដានៅត្រូវបានបែកធ្លាយព័ត៌មានដោយមានការបាទចុះផ្សាយអំពីក្តីបារម្ភបាទ ធនធ្ងររបស់រដ្ឋាភិបាលកាណាដាជុំវិញសេចក្តីរារាយការណ៍កាលពីដើមខែវិច្ឆិកាដែលអះអាងថាចិនកំពុងប្រើប្រាស់បាចារកម្មបញ្ជ្រាបឥទ្ធិពលមកក្នុងបាការបោះឆ្នោតនៅក្នុងប្រទេសកាណាដាគួររំលឹកផងដែរថាបាការពីដើមខែនេះបាទទូរទស្សន៍បាការណាដាឈ្មោះថា Global News បានចុះផ្សាយរបាយការណ៍មួយថាមានបណ្ដាញបាការណាដាលួចលាក់មួយបានផ្ដល់លុយបាទទៅឲ្យបេក្ខជនឈ្មោះបោះឆ្នោត បាននៅការបោះឆ្នោតនៅប្រទេសកាណាដាថ្មីៗនេះនិងព័ត៌មានទី2បាទគឺជាព័ត៌មានស្ដីអំពីការបើកការសើបអង្កេតបាទរបស់រដ្ឋអំណាចកាណាដាពីវត្តមានបាទប៉ូលីសចិនខុសច្បាប់នៅក្នុងតំបន់បាទ Grand បាទតូរ៉ន់តូផងដែរក្រោយរងការរិះគន់ស្ដីបន្ទោសពីប្រធានាធិបតីចិនបែបនេះនាយករដ្ឋមន្ត្រីបាទប្រទេសកាណាដានឹងបានឆ្លើយតបទៅវិញថានៅប្រទេសកាណាដាយើងជឿជាក់លើការសន្តានដោយសេរីបើកចំហនិងស្មោះត្រង់នឹងគ្នា ហើយនោះគឺជាអ្វីដែលយើងនឹងធ្វើបាទដែលយើងនឹងបន្តធ្វើដដែលយើងនឹងបន្តធ្វើការងាររួមគ្នាប្រកបដោយការស្ថាបនាប៉ុន្តែវាក៏នឹងមានរឿងដែលយើងមិនយល់ស្របគ្នាជាមិនរួចទេក៏ប៉ុន្តែមុនពេលលោកបាទត្រូដូនាយករដ្ឋមន្ត្រីបាទកាណាដានិយាយមិនទាន់រួចផុតពីមាត់ផងបាទលោកស៊ីជីនពីងនឹងសម្ដែងកាយវិការបាទរៀងហួសចិត្តបន្តិច ហើយបានកាត់សម្ដីបាទលោកត្រូដូដោយនិយាយថាយើងចាំបង្កើតលក្ខខណ្ឌជាមួយគ្នាច្បាស់លាស់សិនទៅរួចបាទលោកស៊ីជីនពីងក៏ញញឹមហើយចាប់ដៃបាទលោកត្រូដូរួចក៏ដើរចេញទៅបាត់តែម្ដងបាទបាទគូជំរាបផងដែរថាបាទទាំងក្រសួងការបរទេសចិននិងប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនក៏មិនបានផ្សព្វផ្សាយ អ្វីអំពីកិច្ចបាទពិភាក្សារវាងមេដឹកនាំទាំងពីរដែរបាទមេដឹកនាំទាំងពីរបានបើកិច្ចប្រជុំបាននៅក្រៅផ្លូវការអស់រយៈពេល10នាទីប៉ុណ្ណោះបាទនៅបាទក្រៅកិច្ចប្រជុំកំពូល G20 បាទកាលពីថ្ងៃអង្គារបាទកន្លងទៅថ្មីៗនេះបើយោងតាមគេហទំព័រក្រសួងការបរទេសចិនបាទលោកស៊ីជីនពីងបានបើកកិច្ចប្រជុំទ្វេភាគីបាទជាផ្លូវការចំនួន 9 ឯនោះជាមួយប្រមុខរដ្ឋនានាក្នុងពេលដែលលោកមានវត្តមានបាននៅក្នុងកិច្ចប្រជុំកំពូលនៅឯប្រទេសឥណ្ឌូនេស៊ីបាទមួយនេះបាទចំណែកភាគីប្រទេសកាណាដានៅវិញក៏មិនដែលចេញផ្សាយពីលទ្ធផលនៃជំនួបជាមួយនឹងប្រទេសចិនជាផ្លូវការណាមួយនោះដែរប៉ុន្តែនាយករដ្ឋមន្ត្រីបាទកាណាដាបាទលោកត្រូដូនឹងបានបង្ហើបខ្លះៗថាលោកបាន បាទលោកមានការសន្ទនាបាទទៅកាន់បាទកាណាដាលោកស៊ីជីនពីងនៅក្នុងសន្និសីទសារព័ត៌មានមួយក្រោយបិទបញ្ចប់កិច្ចប្រជុំកំពូល G20 ផងដែរសូមជម្រាបផងដែរថាបាទជំនួបរវាងមេដឹកនាំចិននិងប្រទេសកាណាដានេះជាជំនួបដំបូងក្នុងរយៈពេល 3 ឆ្នាំចុងក្រោយនេះបន្ទាប់ពីទំនាក់ទំនងរវាងប្រទេសទាំងពីរបាទរកកម្មរកកុះនឹងគ្នាបាទចាប់តាំងពីសំណុំរឿង
របស់ក្រុមហ៊ុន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 របស់ក
đại cầm rong và chụp khné rồi viên mê đặc nhóm ông lê thầm ấy và lục bà ra dí và sơn nát nâng và lục dí chân pin trở bàn kê lục chào với phim phim cầm hạt phá đại lục và sơn nát rồi vô bà kê đạp chấm bánh hà viê bà hà mì xíl bà nợ khăn ông bà tê bổ lối tại mà rong bà khám miên ca lục chào chùm nụm nụ tê bà lục sơn nát đã tùm nuông chia nâng khai từ chìa mê đặc nhóm ông lê đầm bông kê nợ khăn ông dạp bế bà pram chân nằm trong khói đại đằng chút này dây và tôn mục nế cho mùi nâng mê đực nòm chân bà.